លំរីអាចកំបាំងអុកញ៉ាយឹមតាស្រង់បានចេញមុខលែងនៅស្ងៀមក្រោយពេលដែនម៉ាអ៊ីអ៊ីនឹងមានដំណាក់តំណងពិសេសរួមគ្នារួចហើយលោកបានប្រកាសជំហរនៅក្នុងនាមជាប្តីដើមទ្រុង៥ហាត់នឹងអនាគតគ្រួសារកូនកូនបងប្អូនជាទីគោរពរាប់អាន អញ្ញាអុកញ៉ាយឹមតាស្រង់នៅលែងសុកហើយក្រោយពេលដែលហ្វេនហ្វេនសួរច្បាស់ច្បាស់ទៅកាន់អ៊ីអ៊ីហើយអ៊ីអ៊ីឆ្លើយអំពីដំណាក់ដំណងរបស់អុកញ៉ាយឹមតាស្រង់ព្រមទាំងម្ដាយរបស់ខ្លួនដែលកើតមានយូរហើយមិនមែនទើបតែឥឡូវឥឡូវទេជាពិសេសនោះជាមួយនឹងក្រុមហ៊ុននិងភ្នាក់ហ៊ុនជាមួយនៅក្នុងក្រុមហ៊ុន W9 នេះនឹងមិនត្រឹមតែប៉ុណ្ណោះដែលមានការរកស៊ីរួមគ្នា ដែលនាំផលិតផលមកពីប្រទេសកូរ៉េជាមួយគ្នានៅក្នុងពេលបច្ចុប្បន្ននេះគឺពួកគាត់ទាំងពីរនាក់ដែលជាបរិសុទ្ធបុរសមាយនិងក៏ដូចជាស្ត្រីមេម៉ាយកូនមួយស្រួយដូចដងដុតហើយមានកូនប្រែស្រាប់នេះក៏ប៉ុន្តែបង្កឲ្យមានការចាប់អារម្មណ៍ជាមួយនឹងតំណែងតំណងដ៏ពិសេសរហូតមកទល់នឹងពេលបច្ចុប្បន្ននេះ fan fan ជាច្រើននៅតែចង់ដឹងថាតើពួកគេទាំងពីរនាក់មានតំណែងតំណងតាំងពីពេលណាមក had <Sanly> តំណាក់តំណងរបស់ពួកគេទាំងពីរដល់កម្រិតណាហើយរហូតមកទល់នឹងពេលបច្ចុប្បន្ននេះឥឡូវនេះមកបងប្អូនមកស្ដាប់ជាមួយខ្ញុំទាំងអស់គ្នាដូច្នោះកុំអោយប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ subscribe និង like ដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតអំពី Channel <Sanly> ខ្ញុំបងប្អូនជាទីគោរពរាប់អានពពាន់ជាមួយនឹងអុកញ៉ាយឹមតាស្រងដែលត្រូវបានគេស្គាល់ថា គឺជាបកគលលបីឈ្មោះមេញ៉ាហើយក៏ជាអ្នកនិពន្ធដែលមានឈ្មោះបោះសំឡេងនៅមួយរយៈចុងក្រោយនេះហើយរុកលោកក៏កំពុងតែឈានមកគេនៅក្នុងការនាំផលិតផលយកពីក្រៅប្រទេសមកលក់នៅក្នុងប្រទេសហើយកំពុងតែទទួលបាននូវការចាប់អារម្មណ៍នោះគឺមានទំនាក់តំណងយ៉ាងស្អិតរមួត ជាមួយនិងមាដាយអ៊ីអ៊ីតាំងពីគាត់ក្លាយជាស្រ្តីថ្មីថ្មៃមកហើយមិនត្រឹមតែមានទំនាក់ទំនងដោយស្អិតរមួតនោះទេឥឡូវនេះកាន់តែច្បាស់ដោយពួកគេទាំងពីរអ្នកបានទម្លាយរឿងរ៉ាវទាំងអស់នេះច្បាស់ច្បាស់តែម្ដងហើយការ២ផ្ទៃថ្មីថ្មីនេះអ្នកលេងបណ្ដាញសង្គម Facebook មួយចំនួនបានមានការចាប់អារម្មណ៍ជាខ្លាំងក្រៅពីដាក់អក្ញាយយមតាស្រង់បានបង្ខំរកទោសជាមួយនឹងស្រ្តីម្នះបែកខ្នងឲ្យប្រាប់ថាសំឡឹងមើលឆ្ងាយជាច្រើនទៅមុខដោយធម្មពល នៅក្នុងនោះផងដែរតាមរយៈរុកថតមួយសន្លឹកនោះផងដែរស្ត្រីមេអ្នកដែលថតក្បែរខ្នងដាក់លោកយមថាស្រងនោះគឺអ្នកគាំទ្រមើលដឹងថានឹងស្គាល់យ៉ាងច្បាស់ជាស្ត្រីមេម៉ាយជាម្ដាយរបស់អ៊ីអ៊ីនឹងក្រោយពេលដែលដឹងច្បាស់បែបនេះហើយអ្នកគាំទ្រគឺគិតថាពួកគេកំពីអ្នកកំពុងតែមានទំនិញទំនឹងស្នេហាជាមួយនឹងគ្នាថែមទៀតផងនឹងមិនត្រឹមតែបណ្ណក៏អ្នកលេងបណ្ដាញសង្គម TikTok មួយចំនួនតូចបាន ពอมណោមនៅរឿងរ៉ាវនេះទៅ comment ធ្វើល្អនឹងអតីតប្រពន្ធរបស់អុកញ៉ាយមតាស្រង់ក្ដៅក្រហាយចិត្តពេកក៏តបជុំវិញរឿងនេះនឹងបង្កើតទៅជាការជជែកវិញាកពេញបណ្ដាញសង្គម TikTok ដំណាក់ទំនងនេះគឺក៏ត្រូវបានឆ្លើយតប តែនឹងរឿងទាំងអស់នេះនៅក្នុងថ្ងៃទី21ខែមីនាឆ្នាំ2023ដោយអកញាយឹមតាស្រង់លោកបានបង្ហោះរូបថតចំនួនមួយសัญลักษณ์កណ្ដាបង្ជូកហើយក៏ផ្ដល់ដំបូមានថាសូមប្តីតែមិនសិលមិញហ្នឹងថ្ងៃនេះគឺអ្នកដែលមិនបានដឹងខ្លួនឯងថាផឹកទឹកអស់ប្រមាណលីត្រផងចំពោះតម្រាមតែរឿងជីវិតគេនិងមុខចំនួនគេកិច្ចការងារតែគេខិតខំប្រឹងប្រែងរាល់ថ្ងៃដល់មុតស្រួយ ហើយរបស់គេតែអ្នកមានឱកាសដឹងច្បាស់មកពីណាទៅមែនលំលំទេគឺរយិយរយិយរប៉ាត់រប៉ៃគឺជាការចំណាយពេលវេលារបស់ខ្លួនឯងដ៏ខុសបំផុតហើយនៅក្នុងនោះផងដែរការរៀបដំណ័យដំណាម្ញិះឬក៏ឈឺឆ្អើររឿងដំណាម្ញិះគឺដោយភ្លេចកតបកិច្ចរបស់ខ្លួនឯងថាថ្ងៃនេះខ្លួនត្រូវផ្ដោតលើការងារអ្វីឲ្យបានសម្ប្រាច់ហើយអនាគតគ្រួសារកូនកូន អ្នកជំនាញខ្លួនដែលកំពុងតែបម្រើការងារឲ្យអ្នកប្រមទាំងសង្គមថាតើនឹងត្រូវបានផលផ្លែផ្កាអ្វីមកវិញពីការខិតខំរបស់ខ្លួនរឿងដំឡើងមុខតីក្នុងជីវិតអ្នកគឺត្រូវចេះអាណិតពេលវេលាខ្លួនឯងនឹងពេលវេលាគ្នានឹងដែលខំវល់ទៅមុខនឹងរហូតដល់24ម៉ោងនៅក្នុងមួយថ្ងៃឈប់ស្កគឺវល់មិនឈប់ស្កហើយនេះគឺជាហេតុដែលធ្វើជាមនុស្ស មួយចំនួននឹងបាយជាមិនចេះអាណិតពេលវេលាដែលមានចំពោះខ្លួនឯងរាល់ថ្ងៃនេះការលើកឡើងរបស់ញាយិមតស្រង់សូមដូចនេះហើយសូមគោរពស្រឡាញ់ពេលវេលាខ្លួនឯងឲ្យបានល្អនិងចំណាយពេលវេលាទៅលើរឿងត្រឹមត្រូវរបស់ខ្លួនឯងគួរតែជាមួយនឹងចំណេះដឹងនិងពិតពិតនោះគឺអ្នកនឹងងាយនឹងជោគជ័យលើជីវិតនិងមួយឡែកទៀត គឺនឹងទទួលបានភាពជោគជ័យធំតែម្ដងដោយចំណោព័ត៌មាននេះមានប្រណងដើម្បីទទួលបាននូវព័ត៌មានថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like